មានព្រះអង្គឧត្តមក្រាំងក្រៃលោកនិងបរិសុទ្ធថ្លាថ្លៃគ្មានអ្វីប្រដូចញើមកអ្នកលួងលោមថ្នាក់ក្នមធួនថាតំមិនបានទេស្នាថងម៉ែស្មងមត់មងម៉ែមានទឹកចិត្តធំលើងអ្នកទីចិត្តម៉ែបីដូចរីសែនត្រជាអង្គនឡងទុកភ័យឬសត្រូវប៉ុនផងទ្រូងម៉ែឃុំក្រងសួររងទុកជួងបត់ណាប់គង់មានព្រំដែនកំណត់មហាសមុទ្រមានច្រាំងទប់ខាត់ខាំងគង់គីតែព្រះគុណម៉ែពេជ្រគុណធំជាងវេថាគ្មានជើងមេឃាឋានរាំងរៀបនំទឹកចិត្តម៉ែម៉ែមានទឹកចិត្តធំលើងអ្នកទីចិត្តម៉ែបីដូចរីសែនត្រជាអង្គនឡងទុកភ័យឬសត្រូវប៉ុនផងទ្រូងម៉ែឃុំក្រងសួររងទុកជួងបត់ណាប់អានទីគង់មានព្រំដែនកំណត់មហាសមុទ្រមានច្រាំងទប់ខាត់ខាំងគង់គីតែព្រះគុណម៉ែពេជ្រគុណធំជាងវេថាគ្មានជើងមេឃាឋានរាំងរៀបនំទឹកចិត្តម៉ែគឺព្រះព្រំឧត្តមព្រះគុណលុបពូមលុបទៀនលុបបនគ្មានគុណណាដូចទេគុណអ្នកណាទៅដូចគុណម៉ែបរិសុទ្ធម្លឹងទេស្នេហ៍ម៉ែកូនសូមតបគុណគឺព្រះព្រំឧត្តមព្រះគុណលុបពូមលុបទៀនមលុបបនគ្មានគុណណាដូចទេគុណអ្ន
្នាក់ណាទៅដូចគុណម៉ែបរិសុទ្ធម្លឹងទេស្នេហ៍ម៉ែកូនសូមតបគុណ